บาลบานมุนกีได้จอบูอะไรนี่โดโจเลยดอกประบายกีฬาโกลิมปิสต์ไอ้ยาออสซาโตวิสต์บอบนุ่มปิงกราวน์โจเลยดอกมวยกีฬาโกมัดนรุนนรุนก็โจได้ตมก็มีการอ่อนชัดហើយយើងនៅមានការសម្លឹងទៅលើពេលក្រោយទៀតឥឡូវនេះទោះកន្លែងនេះហត់មកក្រោយបន្តិចជាប់ជើងរបស់កីឡាករលេខ4បដូរចូលថ្មីម្ដងទៀតអាឡាស្វាន់រុញមកខាងក្រោយគ្រប់គ្រងស្មារតីទីកន្លែងនេះសម្រាប់ទៅទុំក៏អត់មានការផ្លាស់បដូរច្រើនដែរធម្មតាមានចាំមិញមិញចុចមកលើវុតដុល្លារទប់បន្តិចជួនមកក្រោយថ្មីបន្តទៀតអូបាល់ឡើងទៅលើពិសុទ្ធបាទជួនមកស្លាតឆ្វេងទៅរួចទេអត់ទៅរួចទេកន្លែងនេះកាប់មួយពីរបន្តឱកាសកាត់ចូលក្នុងឱកាសរបស់ក្រុមកម្ពុជាលេងនៅមុខគេអត់ទៀតបាទបាទតាមល្មមនឹងប៉ោងសំណាញ់ទីក្របទី6បាទទៅលើក្រុមយុវជនកម្ពុជាផងដែរឥឡូវនេះមកសាទៀតប្រិមិត្តសុំមកក្របមកកន្លែងនេះសម្រាប់ក្រុមយុវជនកម្ពុជារបស់យើងដូចជាយឺតបន្តិចកាត់ល្អមែនតើនៅខ្សែការពាររបស់ក្រុមបារ៉ែនកីឡាករអាបាសវ៉ាហែលអាល់ស៊ូនីអេកលីតយូវេប្រិមិត្តទស្សនាការកបាទូរបស់កម្ពុជាត្រីចន្ទថាប៊ីនបាទអ្នកដែលផ្លាស់ប្ដូរចូលតែដើម្បីមិញបន្តទៀតបាទកន្លែងនេះចំណេញសម្រាប់កម្ពុជាបន្តបាទអត់ពីនេះទេលេងតែម្ដងលឹមពិសតបាទលឹមសុតចាយទៅរៀមច្បងឆេងមេមិនបាទប្រមមួយបន្តបាទសម្លឹងមើលសិនបាទបន្តទៀត1ម៉ោង5:30នាទីមានថាម៉ោង5កន្លះម៉ោងនៅបារ៉ែនបាទយើងបន្តបាទទស្សនាបាទ 50% រកាកំង$4.50ឡើងទៅបាទកាឡាកោសេរីក្រីយ៉ាបាទក្រីយ៉ាទទួលបានមកវិញបាទពីកាឡាកោអនច័ន្ទបូលីនរុនចូលក្នុងបន្តទៀតបាទឥឡូវនេះបន្តសង្ឃឹមថាកន្លែងនេះអត់មានការរំខាននឹងទៅដល់បារ៉ែននោះ38ម៉ោងបាទលើយន្តហោះហើយនឹងការឈប់បាទនៅតាមប្រទេសមួយចំនួនហ្នឹងណាបាទគេថាត្រេសទីបាទលេងខ្លីៗកាត់ចេញមកជាប់ជើងកាឡាកោកម្ពុជារបស់យើងបញ្ជូនមកលឿនលឿនមែនអត់ខ្លាចបាទចាំអសងទៀនទាត់ជាមួយឥឡូវម៉ោងអត់ទេទាត់មួយអសងទៀនបាទឥឡូវយើងបន្តទស្សនាលើការប្រកួតអន្តរជាតិការប្រកួតផ្លូវការបែបនេះប៉ុន្តែដូចនិយាយអញ្ចឹងតើបើសិនជាយាយដល់ក្រុមនីមួយនីមួយទៅទាំងបាទដោយសារតែវិញពីបាទទាត់ចេញបាទដោយអ្នកចាំទីការសុខសិលាព្យាយាមកាត់បាទក្រោះពីបាទស្ដាំទៅឆ្វេងបាទអីទេគឺពេកបាទគឺចង់ឲ្យមានក្របបាកាត់ឡើងធម្មតាទេបាទយើងគ្រប់គ្រងកម្មឥឡូវនេះលេង1-1ហើយបាទប្រុស7ទល់នឹង0ទៅហើយបាទប៉ុន្តែបើលទ្ធផលប៉ុណ្ណេះទៅពាក់កណ្ដាលពីអាយ៉ាឱកាសរបស់ក្រុមកម្ពុជាកន្លែងនេះទៅរួចទេអត់រួចទៀតជាមួយនឹងខ្សែការពារអូញាប់ឆ្មេពីខាងលើមកបាទធ្វើឲ្យអ្នកគ្រប់គ្រងសង្ឃឹមមែនទែនបាញ់មិញបាទក្បាច់បាទរបស់បារ៉ែនបញ្ជូនមកកណ្ដាលទៅណាអញ្ចេះបាទទុកបាល់មួយពីរបន្តទៀតអូចូលឡើងមកកណ្ដាលទៅរួចទេអត់រួចទេបាទឆក់កម្ពុជាលេង1-1បន្តទៀតបញ្ជូនបាទទុកបាល់បន្តិចអូឡើងពីសុគមភៈទៅអនចាន់ប៉ូលីនបញ្ជូនទៅខ្សែការវាក្រាបាទឥឡូវកឹប1-2អូចូលមកឲ្យសរតនាសរតនាកាត់វែងវែងខែមិថុនាសប្តាហ៍ថ្ងៃច័ន្ទសប្តាហ៍ក្រោយនឹងគឺនឹងមានការប្រកួតបាទកម្ពុជាមួយរកតើទស្សនាការប្រកួតបន្តកឹប1-2ឱកាសបញ្ជូនបាល់ចេញបាទទុកបាល់ថ្មីបន្តទៀតបញ្ជូនទៅស្លាតឆ្វេងតបអូចូលអូចូលមកជើងពីចំងាយតែបាននេះបញ្ជូនទៅស្លាប់ឆ្វេងយ៉ាងណាសៀងពុតដុល្លារទៅរួចទេអត់រួចទៀតល្អមែនទែនប៉ុន្តែធ្វើឲ្យបានសម្រេចឥឡូវនេះឱកាសជាថ្មីបន្តទៅរួចទេចាប់បែកនេះការតែទាំងពីរបាទបាទការតែទាំងពីរតែម្ដងបាទនៅថ្ងៃទី11បាទខែមិថុនាបាទ BTV ផ្សាយផ្ទាល់នៅម៉ោង 9:30 នាទីយប់ដូចខ្មោះរូបភាពនេះជឿជាក់ថាបានជាចំណេញចក្ខុសម្រាប់បងប្អូនដែលទន្ទឹងរង់ចាំការត្រឡប់មកវិញនៃក្រុមជម្រើសជាតិកម្ពុជារបស់យើង